ខ្ញុំគណៈផ្នែកសូមនមស្ការចំពោះគណៈបុណ្យចាស់គ្រប់អង្គទីគ្រប់សក្ការៈនិងសូមជម្រាបជូនញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព័ត៌មានរាប់រាត្រីនេះពីរដ្ឋវិជ្ជាសហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាសូមជម្រាបជូនដល់ញាតិញោមជនរួមជាតិទាំងអស់ឲ្យបានជ្រាបអំពីការវិភាគជុំវិញការទទួលស្គាល់ថ្ងៃ7មករារបស់ព្រះមហាក្សត្រអាចបាត់បង់ផលប្រយោជន៍ជាតិខ្មែរទេនៅក្នុងចំណងជើងនេះអាត្មាបានដាក់ចំណងជើងសម្រាប់ការផ្សាយតើការឡាយប្រហុសទទួលស្គាល់បុណ្យ7មករាឬក៏7មករាជាបុណ្យជាតិអាចបាត់បង់ផលប្រយោជន៍ខ្មែរទេដល់ពូហើយដើម្បីបានជ្រាបពីប្រធានបទនេះខ្ញុំគណៈអាត្មាបានរដ្ឋមានិមົນប្រដេកប្រគុណបញ្ញាបតិពោនូសុងពីប្រទេសអូស្ត្រាលីមកពីទីក្រុងអាដាលេដអូស្ត្រាលីភាគខាងត្បូងឲ្យព្រះអង្គនិមន្តចូលរួមដើម្បីបកស្រាយពន្យល់ញាតិញោមសាធារណជនជាពិសេសញាតិញោមជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបអំពីប្រធានបទនេះហើយខ្ញុំគណៈអាត្មាគិតថាការពន្យល់ឲ្យបានយល់អំពីប្រវត្តិសាស្ត្រពុទ្ធវាជាកត្តាចាំបាច់ដើម្បីជាការបណ្ដុះមនសិការនិងការទទួលខុសត្រូវរបស់ញាតិញោមជនរួមជាតិខ្មែរយើងសម្រាប់សម័យកាលថ្មីនេះដល់ពូបើសិនជាយើងនៅកម្រិតបន្តយរងចាំចំណាត់ការរបស់នាយករដ្ឋមន្ត្រីដូចជាព្រះអក្សរអាត្មាមិនសូវមានសង្ឃឹមថាយើងនឹងមានដំណោះស្រាយល្អសម្រាប់ជាតិសាសន៍យើងទេប៉ុន្តែទួយទៅវិញអាត្មាគិតថាជាក្តីព្រួយបារម្ភវិញទេដែលយើងមើលឃើញដំណាក់កាលនៃការសម្របសម្រួលរបស់នាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រក្នុងការយាងនឹងជឿនទៅកាន់ស្រុកយួនមួយរយៈកន្លងទៅនេះគឺយើងឃើញបញ្ហាអវិជ្ជមានកើតឡើងបណ្ដើបណ្ដើហើយមកលើប្រជាជាតិកម្ពុជាអញ្ចឹងមុននឹងធ្វើការអធិប្បាយលំអិតយ៉ាងណានោះខ្ញុំគណៈថ្មានឹងរដ្ឋនីយនិមន្តប្រតិភគុណបញ្ញាបតិពោនូសុងឲ្យព្រះអង្គនិមន្តចូលមកបកស្រាយជួយចំណងជើងភេតបត្តិនៃការបកស្រាយពីជលញាតិញោមសម្រាប់ប្រតិនេះចំណិតពោខ្ញុំគណៈសូមនមស្ការដឹកគុណបញ្ញាបតិពោក្រាសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈដ៏ពងពុះអំពីចំណាយនឹងសូមចម្រើនពរដល់បណ្ដាញោមញាតិយើងទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរអានថ្ងៃនេះខ្ញុំកណិតមកភាពមានកិត្តិយសបានឡាយបន្តផ្ទាល់ជាមួយនឹងលោកគ្រូបាត់បន្តិញពីសហរដ្ឋអាមេរិកដើម្បីនឹងចូលរួមពិភាក្សានៅលើប្រធានបទដែលបានលើកឡើងដោយបងប្អូនបានមើលឃើញនៅក្នុងកាលានេះផ្ទាល់ហើយដែលជាប្រធានបទមួយសម្រាប់ឲ្យបងប្អូនយើងការបានដឹងបានយល់អំពីថ្ងៃ7មករាហើយថ្ងៃ7មករានេះដែលត្រូវបានព្រះមហាក្សត្រខ្មែរបានចុះហត្ថលេខាទទួលស្គាល់នៅដាក់ឲ្យចូលទៅជាកម្មវិធីបុណ្យរបស់បញ្ជាតិបាត់ទៅហើយនេះទៅតាមដែលយើងបានទទួលព័ត៌មាន
ផ្សេងផ្សេងមកព្រោះហើយដូច្នេះការដែលលើកឡើងនៅក្នុងថ្ងៃនេះគ្រាន់តែជាការពិភាក្សានិងការចូលរួមយោបល់ដើម្បីនឹងបង្ហាញឲ្យឃើញថាខ្មែរយើងដែលទទួលរងនៅការខាត់បងជាច្រើននៅក្នុងប្រជាជាតិកម្ពុជាជាពិសេសយើងខាត់បងជាទូទៅតែម្ដងដោយយល់ឃើញថាថ្ងៃ7មករានេះពីមុនមកយើងមានឥទ្ធិពលនៃគណៈបកប្រឆាំងបាននៅចូលរួមទប់ស្កាត់ដើម្បីនឹងកុំឲ្យមានការទទួលស្គាល់ជាសាធារណៈមិនឲ្យមានការទទួលស្គាល់ថាជាបុណ្យជាតិផ្សេងផ្សេងដូច្នេះក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិទៅមិនមានគណៈបកណាមួយដែលចូលរួមនៅក្នុងសភាធ្វើឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺមានឱកាសល្អគ្រប់គ្រងប្រទេសដាច់ដោយឡែកតែឯងគ្មានគណៈបកប្រឆាំងគ្មានការរិះគន់បានធ្វើការផ្ដល់សច្ចាប័នឬក៏ធ្វើជាច្បាប់ដើម្បីនឹងឲ្យព្រះមហាក្សត្រខ្មែរចុះហត្ថលេខាទទួលស្គាល់ថ្ងៃ7មករាទៅជាបុណ្យជាតិអញ្ចឹងមានន័យថាបើคลายទៅជាបុណ្យជាតិហើយពលរដ្ឋខ្មែរទូទាំងប្រទេសឬពលរដ្ឋខ្មែរទាំងនៅក្រៅប្រទេសដែលចូលចិត្តនិយមយកថ្ងៃ7មករាថាជាថ្ងៃជ័យជំនះលើរបបគ្រប់គ្រងទីក្រុងភ្នំពេញថាជាថ្ងៃដែលមានសារៈប្រយោជន៍ថាជាថ្ងៃដែលជីវិតទី2របស់ប៉ុនកម្ពុជានេះអញ្ចឹងគេតែងតែទទួលស្គាល់នៅក្នុងថ្ងៃហ្នឹងហើយប៉ុន្តែសម្រាប់យើងជាអ្នកស្នេហាជាតិជាអ្នកស្រឡាញ់ជាតិមាតុភូមិយល់ឃើញថាថ្ងៃ7មករានេះមិនមែនជាថ្ងៃដែលផ្ដល់ផលប្រយោជន៍ឲ្យដល់រវាងខ្មែរនិងខ្មែរទេហើយពីព្រោះថ្ងៃនេះយើងដឹងហើយថាជាថ្ងៃដែលយួនចូលស្រុកជាថ្ងៃដែលយួនយកទឹកដីនៃប្រជាណាចក្រកម្ពុជាយើងនេះពីព្រោះញាតិញោមបើសិនជាយើងមិនបានធ្វើការវិភាគនិងមិនបានធ្វើការតាមដានប្រវត្តិរបស់ប៉ុនគណៈបកប្រជាជននឹងទេយើងអត់ដឹងថាថ្ងៃ7មករាហ្នឹងជាថ្ងៃដែលយើងត្រូវមានការឈឺចាប់ឬជាថ្ងៃដែលយើងត្រូវការបាត់បង់ទឹកដីទេហើយយើងមើលដំណើរការដំណើរដើមទងនៃការបង្កើតមុនឲ្យកើតទៅជាគណៈបកប្រជាជននេះឡើងគឺយើងដឹងហើយកើតតាំងពីឆ្នាំ1951មកម្ល៉េះប្រសិនបើគណៈបកនេះមិនមានមិនមានយួនជាអ្នកជួយជ្រោមជ្រែងហើយជាអ្នកដែលបានរំដោះប្រទេសកម្ពុជាពិតប្រាកដមែនមានន័យថាគេគ្មានចេតនាណាមួយដើម្បីនឹងបង្កើតអំពីគណៈបកនេះឡើងទេឥឡូវយើងធ្វើការតាមដានទាំងអស់គ្នានៅក្នុងព្រឹត្តិការណ៍ថ្ងៃ7មករាហ្នឹងពីព្រោះយើងមើលឃើញថាវាគឺជាការលេងល្ខោនរបស់បញ្ញួនឬក៏ជាការមហិច្ឆតានៃការលេបត្របាក់ទឹកដីណារបស់ប៉ិនប្រទេសយួនមកលើប្រទេសកម្ពុជាដែលមានថ្ងៃ7មករាហ្នឹងកើតឡើងនេះពីព្រោះគណៈបព្វជិជនវាកើតត្រឹមតែទី1គឺកើតត្រឹមឆ្នាំ79ទេណារបបលោកគ្រប់គ្រងលោកហ៊ុនសែនណា
ហើយទី2បើសិនជាការកើតក្នុងឆ្នាំ1979ហេតុម៉េចក៏យកប្រវត្តិនៃគណៈបព្វជិជនដាក់តាំងពីឆ្នាំ1951មកម្លេះណាហើយបើដាក់ក្នុងឆ្នាំ1951យើងដឹងហើយគឺប្រវត្តិនេះដែលគណៈបព្វជិជនដែលបានបង្កើតឡើងគឺថាដោយលោកស៊ុនលោកមីងដែលហៅថាអាចារ្យមៀនហ្នឹងគឺថាមានអពុកជាខ្មែរក្រោមហើយនឹងមានម្ដាយជាជនជាតិយួនដែលជាអ្នកដើមកំណត់ទាំងអស់ហើយការកាត់ឡើងនោះគឺថាជាឋិតនៅក្នុងការជ្រោមជ្រែងរបស់ប៉ុនលោកហ៊ូជីមិញតាំងពីឆ្នាំ1930 1930ម្លេះហើយគណៈបកនេះដែលបានបន្តជាឱកាសដើម្បីនឹងលើកប្របាក់ទឹកដីរបស់ប៉ុនខ្មែរបំរើមនុស្សគុំឲ្យយួនជាបណ្ដាបណ្ដារៀងរហូតមកអញ្ចឹងឃើញថាការប្រៀបធៀបថាបើសិនជាក្រុមរបស់ប៉ុនលោកហ៊ុនសែនយួនពិតជាយកថ្ងៃ7មករារំដោះប្រទេសកម្ពុជាមែនដូច្នេះវាមិនត្រូវចាំបាច់យកប្រវត្តិនៃការកំណត់កាលតាំងពីឆ្នាំ1951 1930របស់ប៉ុនអាចារ្យមានហៅសឿងងុកមីងនឹងយកមកដើម្បីដាក់ជាប្រវត្តិនៃគណៈបកប្រជាជនបានទេពីព្រោះដាក់ត្រឹមតែឆ្នាំ79ហ្នឹងវាជាការស្វែងបាត់ហើយប៉ុន្តែរឿងនេះគឺជាចេតនារបស់បញ្ញួនដែលមានចេតនាដើម្បីនឹងលើកត្របាក់ទឹកដីរបស់ប៉ុនកម្ពុជាអញ្ចឹងប្រទេសកម្ពុជាយើងឃើញថាបើសិនជាអាចខ្លាយទៅជាផ្លូវការនៃបុណ្យជាតិហើយគឺយើងមានការខាត់បងធំណាស់សម្រាប់នៃគណៈបព្វជិជនឬក៏ថ្ងៃ7មករានេះដូច្នេះក្នុងនាមខ្ញុំកណត្មាភាពជាកូនខ្មែរមួយរូបនឹងមិនទទួលស្គាល់ថ្ងៃ7មករាថាជាបុណ្យជាតិទេសូមធ្វើការបដិសេធទោះបីជាមានច្បាប់ចែងអំពីសិទ្ធិព្រះមហាក្សត្រមិនត្រូវបានឲ្យគេរំលោភឬក៏យ៉ាងណាក៏ដោយប៉ុន្តែការចុះហត្ថលេខានៅក្នុងពេលនេះយើងយល់ឃើញថាព្រះមហាក្សត្រដែលចុះទទួលស្គាល់បុណ្យជាតិនេះគឺថាទី1ស្ថិតនៅក្នុងក្រោមគំនាបរបស់ប៉ុនហ៊ុនសែននិងទី2ស្ថិតនៅក្នុងក្រោមគំនាបរបស់ប៉ុនយួនជាដើមនឹងធ្វើឲ្យព្រះមហាក្សត្រខ្មែរនឹងអាចចុះហត្ថលេខាដោយមានការភ័យខ្លាចដោយប្រការណាមួយដោយមិនមែនជាការសម្រេចចិត្តនឹងការសម្រេចឆន្ទៈផ្ទាល់របស់ប៉ុនព្រះអង្គទេបានជាយើងមិនទទួលស្គាល់និងទទួលយកថ្ងៃ7មករានេះអញ្ចឹងខ្ញុំកំណត់មកភាពសូមចូលរួមគំនិតយោបល់ប៉ុណ្ណេះសូមផ្ដល់ឱកាសជូនដល់លោកគ្រូបណ្ឌិតសូមរតនាអរគុណបងប្អូនញាតិជនដែលបានចូលរួមបកស្រាយខាងដើមជំនាញការឡាយប្រពោះទទួលស្គាល់ព្រឹត្តិការណ៍7មករាឲ្យទៅជាបុណ្យជាតិដោយខ្ញុំគណៈថ្មាបានចម្រើនពរជូនញោមកាលពីមុនមកហើយថាបងប្អូនខ្មែរយើងឲ្យតែលើកទីប្រើពាក្យថាបុណ្យគឺពួកគាត់មលក្បាលដាក់ឲ្យកាលណាគេប្រើបុណ្យនេះបុណ្យនោះទោះជាបុណ្យនោះនេះដូចជាបុណ្យ7មករាហ្នឹងក៏បងប្អូនខ្មែរយើងចូលចូលរួមដែរនេះវាជាការខ្វះខាតនៃការយល់ឃើញអំពីការបំលែងព្រឹត្តិការណ៍ខ្ញុំទៅដាក់ពាក្យបុណ្យចូលយើងទៅបុណ្យក្បាលចូលដោយមានឃើញអញ្ចឹងអានេះវាជារឿងមួយដែលញាតិញោមជំនឿជាតិខ្មែរត្រូវធ្វើការគេប្រែនឹកខ្លះរឿងពីពាក្យថាប៉ុននេះហើយសំណួរយើងថាហេតុអីបានព្រះមហាក្សត្រឡាយពុទ្ធទទួលស្គាល់ព្រឹត្តិការណ៍7មករាឲ្យទៅជាជាតិគឺធ្វើក្នុងគោលបំណងឯធំគោលបំណងមួយគឺដើម្បីចែកជាតិបើសិននៅព្រឹត្តិការណ៍7មករាគឺគណៈបព្វ
ជាជនសាខារបស់គណៈបកប្រជាជននៅភ្នំពេញនេះជាអ្នកចំណាយលួចចាយពួកជួយបដិគុណបញ្ញាបតិពោបានជួយឡើងហើយបន7មករាឬក៏ព្រឹត្តិការណ៍7មករានេះវាជិតដានជាមួយនឹងប្រវត្តិសាស្ត្រនៃការបង្កើតគណៈបករបស់យួនហាឡូយហើយគណៈបកទីស្នាក់ការធំរបស់គេគឺនៅហាឡូយនៅហូជីមិញសាខាគណៈបករបស់គណៈបកប្រជាជនសប្តាហ៍នេះគឺនៅភ្នំពេញហើយនឹងនៅវិញចាំដូច្នេះរឿងទាំងជាមួយហ៊ុនសែនវាជារឿងមួយប៉ុន្តែរឿងមួយទៀតដែលយើងចាប់ផ្ដើមពិចារណាគឺអាយ៉ាបតរបស់ព្រះមហាក្សត្រនៃយើងដែលព្រះអង្គជាមនុស្សដែលព្រះអង្គត្រូវធានានៅពលរដ្ឋភាពទីដីធានានៅអធិបតេយ្យភាពជាតិក៏ប៉ុន្តែពុទ្ធប្រសិទ្ធនិងព្រះរាជកិច្ចរបស់ព្រះមហាក្សត្រទីលោកវាហាក់បីដូចជាខ្លាយទៅជាកូនអុករបស់នាយករដ្ឋមន្ត្រីហ៊ុនសែនហើយម្ដងមកនេះយើងឃើញថាដែកធឿនពលមានចេញមកពីសោកយុគគឺយើងឃើញថាព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីហ៊ុនសែនទៅទទួលកាលពីថ្ងៃទី8 18 19 20កន្លងទៅមកនេះគឺយើងឃើញព្រឹត្តិការណ៍ជំនពីតយូនមកវិញដែលខុសផ្លូវហើយធ្វើឲ្យយើងមានការព្រួយបារម្ភខ្លាំងទី1គឺយូនជំរុញឲ្យហ៊ុនសែនព្រមទទួលស្គាល់ថាហ៊ុនសែនពិតជាបានទៅសុំឲ្យយូនចូលមកជួយសង្គ្រោះខ្មែរទី2គឺសុំឲ្យព្រះអក្សរខ្មែរទទួលស្គាល់7មករាហើយជាបុណ្យជាតិហើយវាជាបុណ្យប្រវត្តិសាស្ត្រហើយទី3ឲ្យទទួលស្គាល់ថ្ងៃ29ធ្នូថាជាទិវាឆ្នាំនេះដែលយូនចូលមកជួយបញ្ចប់សង្គ្រាមផ្ទៃក្នុងរបស់ប្រទេសជាតិកម្ពុជាចម្រើនពរដូច្នេះហើយបានស្មាយល់ឃើញថាអាចជាបញ្ហាលែងឮ
សូមចម្រើនពរដោយវិខបុតបន្តិញដែលលោកបានលើកឡើងហ្នឹងគឺមានបញ្ហាផ្នែកខាងសំឡេងបងអញ្ចឹងញាតិញោមអាចជួយឲ្យដំណឹងដល់លោកផងដោយសារថាសំឡេងហ្នឹងអត់មានឮអញ្ចឹងខ្ញុំក៏ណាក់ណាពីបានទឹកឡើងអំបែងនេះគ្រាន់តែជាប្រវត្តិនៃគណៈបកប្រជាជនសង្ខេបដែលធ្វើឲ្យពលរដ្ឋខ្មែរនិងរាស្ត្រខ្មែរទាំងមូលហ្នឹងគឺទទួលការខាតបង់ហើយការដែលយើងជាពលរដ្ឋខ្មែរដែលបានដឹងឮនៅក្នុងសកម្មភាពទាំងអស់នេះឯងហើយបើសិនជាយើងមិនប្រឹងនាំគ្នាតវ៉ាប្រយុទ្ធប្រឆាំងទៅជាមួយនឹងគេរំលោភសិទ្ធិបំពានទៅលើពលរដ្ឋភាពទឹកដីរបស់ប្រជាជនទេឃើញថាបងប្អូនដែលទទួលស្គាល់ថ្ងៃ7មករាជាថ្ងៃជីវិតទី2នេះបើសិនជាយើងធ្វើការពិចារណាខុសហើយទីមួយហេតុអីបានជាអញ្ចឹងខ្ញុំក៏ណាត់មកភាពធ្លាប់ទទួលស្គាល់ថាថ្ងៃ7មករាហ្នឹងជាជីវិតទី2ដែរមិនមិនធ្លាប់ទទួលស្គាល់ទេណាហ្នឹងហើយគឺធ្លាប់ទទួលស្គាល់ថាជាកំណត់ទី2ជាជីវិតទី2ដែលយើងមើលឃើញថាថ្ងៃ7មករាហ្នឹងគឺយួនបានដេញរបបគ្រប់គ្រងទីក្រុងភ្នំពេញដឹកនាំដោយពលពតឲ្យចេញពីតំណែងអញ្ចឹងយើងយល់ឃើញថាជាគុណបំណាច់មួយធំណាស់សម្រាប់ថ្ងៃ7មករាពេលនោះហើយក្រោយពីដែលយើងបានធ្វើការគិតបានធ្វើការពិចារណាឡើងវិញនៅក្នុងប្រវត្តិរបស់ប៉ុនគណៈបព្វជិជនដូចបានលើកឡើងអញ្ចឹងតាំងពីឆ្នាំ1953មកម្លេះណាហើយយើងប្រៀបធៀបថា79ហើយនឹង1953បងប្អូនគិតមើលគឺថាហើយគណៈបព្វជិជនកើតតាំងពីឆ្នាំ1951ហើយយើងមកប្រៀបធៀបទៅមានន័យថាគម្រោងការរបស់ប៉ុនរបបទីក្រុងហាណូយនឹងគឺមានយូរមកហើយដែលមានចេតនាដើម្បីនឹងលេបត្របាក់យកទឹកដីនៃប្រជាណាចក្រកម្ពុជាហើយដូច្នេះយើងមិនអាចទទួលយកថ្ងៃ7មករាហ្នឹងថាជាថ្ងៃបុណ្យជាតិបានទេពីព្រោះហេតុអីថាបើសិនជាថ្ងៃ7មករាវាកើតហេតុមិនបានជាថ្ងៃ17មេសាឆ្នាំ1975វាកើតដែរមានន័យថារបបគ្រប់គ្រងទីក្រុងខ្មែរក្រហមរបស់ខ្មែរក្រហមកាលឆ្នាំការគ្រប់គ្រងរយៈកាល3ឆ្នាំ8ខែ20ថ្ងៃរបស់ពង្គ្រូនោះក៏ជារបបដែលកើតឡើងដោយសារយួនលើកបន្ទប់ឬក៏ជាការជ្រោមជ្រែងរបស់ពនយួនដែរពីព្រោះក្រុមរបស់ពនខ្មែរក្រហមមិនអាចងាយប្រមូលកម្លាំងឬក៏មានទីតាំងដើម្បីនឹងច្បាំងទៅរបបលន់នល់បានទេប៉ុន្តែដោយសារមានការជ្រោមជ្រែងការផ្ដល់ក្របរំសេវការផ្ដល់គ្រឿងសម្ភារៈការផ្ដល់ទីកន្លែងសម្រាប់នៃការលាក់ពួនដើម្បីនឹងឲ្យមានឱកាសសម្រាប់វាយបកបលើរបបគ្រប់គ្រងទីក្រុងរបស់លន់នល់ទៅដូច្នេះការជ្រោមជ្រែងរបស់ពនយួននឹងធ្វើឲ្យខ្មែរក្រហមបានរំដោះទីក្រុងភ្នំពេញបានវាយបកទៅលើរបបលន់នល់ហ្នឹងគឺថាដួលរលំទៅអញ្ចឹងថ្ងៃ17មេសាដែលឃើញថារបបប៉ុលពតបានគ្រប់គ្រងនឹងកាន់កាប់ប្រទេសកម្ពុជាយើងបានដោយរលូនដោយសារថាទីក្រុងហាណូយនឹងគឺថាជាអ្នកជ្រោមជ្រែងនៅពេលដែលទីបំផុតរបបប៉ុលពតដែលមានការលំអៀងទៅរករបបគ្រប់គ្រងរបស់ប្រទេសចិន
អញ្ចឹងនៅពេលនោះយួនមានការអអន់ស្រពន់ចិត្តយ៉ាងខ្លាំងដូច្នេះដែលយួនមានការអអន់ចិត្តនឹងឯងហើយដែលធ្វើឲ្យយួននឹងអាចធ្វើការវាយបកណាយួនវាបានវាយបកទៅលើរបបគ្រប់គ្រងខ្មែរក្រហមហើយយកខ្មែរក្រហមក្រុមរបស់ខ្មែរក្រហមទី2ដែលជាក្រុមថ្មីមួយទៀតដែលយួនបានបំពាក់យួនបានរៀបចំកម្លាំងទុកឲ្យស្រេចនៅពេលដែលរបបខ្មែរក្រហមដែលមាននិន្នាការមិនសមស្របទៅជាមួយមិនបានបំរើមនុស្សគុំឲ្យខ្លួនមិនបានធ្វើតាមខ្លួននោះក្នុងពេលហ្នឹងធ្វើឲ្យរបបគ្រប់គ្រងទីក្រុងភ្នំពេញរបបរបស់ខ្មែរក្រហមហ្នឹងគឺមានបញ្ហាជាមួយយួនយួនបានវាយបកមកលើពួកខ្មែរក្រហមហើយបានបញ្ចូលនូវមនោគមធ្វើឲ្យពួកខ្មែរនិងខ្មែរមានការកាត់សម្លាប់គ្នាហើយក្រោមរូបភាពនៃការរំដោះប្រទេសកម្ពុជាឲ្យរួចផុតអំពីរបបឬក៏ការគ្រប់គ្រងនៃការកាប់សម្លាប់ជាដើមហើយយើងឃើញថាប្រសិនបើថ្ងៃ7មករានៅពេលដែលយួនបានផ្ដួលរំលំបោកខ្មែរក្រហមហើយហេតុអីក៏យួនបានធ្វើការដើម្បីនឹងទាមទារយកនូវផលប្រយោជន៍ពីប្រទេសកម្ពុជាវិញនៅពេលដែលយួនបានផ្ដួលរំលំហើយហេតុដូចនេះបានជាមិនចេញអំពីប្រទេសកម្ពុជានៅគ្រប់គ្រងរហូតដល់ឆ្នាំ80ផ្លាយ88 89ទើបមានការកិច្ចព្រមព្រៀងឬក៏មានការអន្តរាគមពីអន្តរជាតិជាច្រើនហើយធ្វើឲ្យយួនមានការខ្លាចរអាអំពីគំនាបអន្តរជាតិបានខ្លួនបានដកចេញពីប្រជាណាចក្រកម្ពុជាចេញទៅនោះអញ្ចឹងយើងមើលឃើញតែជុំវិញនៃបញ្ហានេះថ្ងៃ7មករាដែលយួនបានលើកបន្ទប់របបគ្រប់គ្រងទីក្រុងភ្នំពេញសប្តាហ៍នេះវាមិនមែនជាថ្ងៃដែលយើងត្រូវរំលឹកទេហើយវាមិនមែនជាថ្ងៃដែលយើងត្រូវការដើម្បីនឹងធ្វើឲ្យคลายទៅជាបុណ្យជាតិរបស់ប៉ុណ្យើងទេណាពីព្រោះមានប្រយោជន៍អីដើម្បីនឹងคลายទៅជាបុណ្យជាតិពីព្រោះយើងដឹងហើយថាបើคลายទៅជាបុណ្យជាតិពលរដ្ឋខ្មែរគ្រប់រូបត្រូវអន់លំទោនត្រូវតែគោរពណាត្រូវតែយកតម្រាប់តាមទាំងអស់ហើយចាំបើយើងទទួលស្គាល់ថ្ងៃ7មករាហ្នឹងជាថ្ងៃបុណ្យជាតិរបស់ប៉ុណ្យើងយើងត្រូវអន់លំទោនមានន័យថាយើងទទួលស្គាល់ការខាតបង់របស់ប្រជាជនឥឡូវយើងខាតបង់ឲ្យខ្លះណាទី1បច្ចុប្បន្នហ្នឹងយើងដឹងហើយថាអន្តរប្រវេសយួនណាអន្តរប្រវេសយួនខុសច្បាប់ដែលមករស់នៅក្នុងទឹកដីកម្ពុជាយើងគិតឃើញថាបើសិនជាយួនមានគុណសម្បត្តិហើយថ្ងៃ7មករាមានផលប្រយោជន៍មែនហេតុអីក៏ឲ្យយួនចូលមកនៅស្រុកម៉ែពេញទឹកពេញដីដែលគ្មានតណាមួយអាចទប់ស្កាត់បានទាល់តែសោះអញ្ចឹងអញ្ចឹងមានន័យថាចេតនារបស់ទីក្រុងហាណូយហ្នឹងគឺថាមានចេតនាដើម្បីយកទឹកដីប្រទេសកម្ពុជាហ្នឹងគឺយូរមកហើយណាមិនត្រឹមតែច្បាមយកទឹកដីនៃកម្ពុជាក្រោមបានប៉ុណ្ណឹងហើយហ្នឹងគឺថាពួកគេអស់ចិត្តទេនៅតែទន្ទឹងនៅតែចង់បាននៅតែមានចេតនាចង់កាន់កាប់ប្រជាណាចក្រកម្ពុជាទាំងមូលតទៅទៀតព្រោះតែរបបគ្រប់គ្រងទីក្រុងហាណូយហ្នឹងឯងដែលមានគំនិតមានគោលបំណងចង់បានទទួលយកហ្នឹងអញ្ចឹងយើងមើលឃើញថាសកម្មភាពនៅថ្ងៃ7មករានេះគឺជាល្បិចឬជាឆាកល្ខោនរបស់ប៉ុនយួនក្រំតែជាការសម្ដែងឬជាការបំផន់មតិជាតិនិងអន្តរជាតិមិនឲ្យគេយល់ឃើញថាយួនរំលោភឬក៏ឈ្លានពានមកលើទឹកដីនៃប្រជាណាចក្រកម្ពុជាទេដូចជាព្រឹត្តិការណ៍ដែលកើតឡើងក្នុងពេលថ្មីៗនេះដែលរដ្ឋាភិបាលនៃទីក្រុងហាណូយបានអញ្ជើញនាយករដ្ឋមន្ត្រីខ្មែរបានទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងផ្សេងផ្សេងដូចជាបងប្អូនបានដឹងទាំងអស់គ្នាហើយគឺថាចុះលើកិច្ចព្រមព្រៀងឲ្យយល់ឃើញថារដ្ឋាភិបាលទីក្រុងហាណូយគឺដែលបានវាយបកមកលើទ
ឹកដីនៃប្រជារបស់ប៉ុនពលពាត់នេះដោយសារការស្នើសុំរបស់ប៉ុនលោកហ៊ុនសែននៃជាដើមហ្នឹងអាហ្នឹងគឺតែវិជាល្បិចមួយទៀតគ្រាន់តែជាការដើម្បីនឹងបង្វែរដានដើម្បីនឹងបំផន់មតិជាតិនិងអន្តរជាតិឲ្យយល់ឃើញថារឿងរ៉ាវនេះវាស្ថិតនៅក្នុងចំណាត់ការរបស់ប៉ុនការស្នើសុំរបស់ប៉ុនលោកហ៊ុនសែនទៅវិញដូច្នេះបានថាគេកំពុងតែបំផន់ភ្នែករបស់ប៉ុនរាជខ្មែរកំពុងតែបំផន់មតិជាតិនិងអន្តរជាតិរបស់ប៉ុនឲ្យយល់ឃើញថាយួនពិតជាការជួយសង្គ្រោះខ្មែរប៉ុន្តែឥឡូវបើយើងមើលឃើញកលេចមើលឃើញអំពីការជួយសង្គ្រោះខ្មែរណាហើយឥឡូវហ្នឹងយើងមើលឃើញថាបើជួយសង្គ្រោះខ្មែរមែនហេតុអីក៏ពួកគេទាមទារយកផលប្រយោជន៍ច្រើនម្ល៉េះដូច្នេះគឺថាទាំងបញ្ហាព្រំដែនដែលរបបគ្រប់គ្រងទីក្រុងហាណូយកំពុងតែទន្ទ្រានកំពុងតែកាត់យកដោយគ្មានអ្នកណាទៅត្រួតពិនិត្យទោះបីជារបបទីក្រុងភ្នំពេញដែលអះអាងថាមិនអោយបាត់ដីមួយចំអាមឬក៏មួយមីលីម៉ែត្រយ៉ាងណាក៏ដោយក្រំតែជាទិន្នន័យនៃការនិយាយតាមមាត់តែប៉ុណ្ណឹងទេហើយប្រសិនបើការអះអាងរបស់ទីក្រុងភ្នំពេញដែលមិនអោយបាត់ដីមួយមីលីម៉ែត្រមិនអោយបាត់ដីមួយចំអាមពិតមែនហេតុដូចម្តេចបានជារាជខ្មែរក្រំតែទៅមើលព្រំដែនរាជខ្មែរដែលរស់នៅទីនោះបានធ្វើការអំពាវនាវបានធ្វើការផ្សព្វផ្សាយអំពីយួនយកទឹកដីឲ្យក្រន្តរាជខ្មែរទៅមើលព្រំដែនហេតុដូចម្តេចបានជាអាជ្ញាធរទីក្រុងភ្នំពេញហ្នឹងគឺថាមិនឲ្យខ្មែរទៅមើលទឹកដីរបស់ព្រំដែនរបស់បន្ទួនអាការលាក់បាំងទាំងអស់ហ្នឹងឯងឲ្យតែធ្វើឲ្យរាជខ្មែរហ្នឹងគឺថាមានការយល់យ៉ាងច្បាស់ថារបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺថាពិតជារំលោភបំពានពិតជាបាទកាត់ទឹកកាត់ដីឲ្យទៅយួនជាក់ជាមិនខានទេទាំងនេះឯងហើយដែលថាជាការផ្ដល់ផលប្រយោជន៍ឲ្យយួនហើយយើងមើលឃើញទៀតថាដំណើរដែលរបបទីក្រុងហាណូយដែលព្យាយាមដើម្បីនឹងយកទឹកដីនៃប្រជាណាចក្រកម្ពុជានឹងតាមរយៈនៃទឹកដីសម្បទាន99ឆ្នាំការដែលលើកយកនៅការអនុអភិវឌ្ឍចុះកុងត្រាដើម្បីនៃសម្បទាន99ឆ្នាំនេះយើងមើលឃើញយ៉ាងច្បាស់កន្លែងថា99ឆ្នាំហ្នឹងមិនត្រឹមតែមកជីវិតមនុស្សទេណា3តំណមនុស្សបើមនុស្សមានអាយុ90ឆ្នាំបងប្អូនគិតទៅថាយើងកើត3តមកបាត់ហើយមានកូនមានចៅមានចៅទួតចុះបើសិនជាការកើតឡើងនៅក្នុងពលរដ្ឋដែលកើតឡើងនៅក្នុងនោះទោះបីជាជនជាតិណាណាក៏ដោយយើងបានមើលឃើញអំពីច្បាប់សញ្ជាតិរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញហើយគឺថាការផ្ដល់សញ្ជាតិឲ្យតាមរយៈសញ្ជាតិផ្ដល់ពីកំណើតសញ្ជាតិតូបនីយកម្មតាមរយៈអាពាហ៍ពិពាហ៍ហើយនឹងតាមរយៈនៃបញ្ហាផ្សេងៗទៀតដូច្នេះឃើញថាយើងជាពលរដ្ឋខ្មែរមានការទទួលរងគ្រោះព្រោះតែរបបគ្រប់គ្រងហ្នឹងគឺថាបានផ្ដល់ដីសម្បត្តិឲ្យ99ឆ្នាំហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនគឺការព្យាយាមដើម្បីនឹងធ្វើឲ្យខ្មែរមានការខាត់បងតរទៀតហ្នឹងគឺថារយៈកាល4ខែ4ខែហ្នឹងបងប្អូនដឹងហើយគឺតាំងពីខេត្តកញ្ចេះស្ទឹងត្រែងមណ្ឌលគិរីរតនគិរីដែលជាខេត្តនៅក្នុងចម្ពោះទាឬថាខេត្តហ្នឹងវាលួយចេញទៅហ្នឹងគឺថាពីមុនមានរូបជាសន្សាយហើយប្រសិនបើប្លង់ផែនទីហ្នឹងត្រូវបាន
គេកាត់ចេញ4ខេត្តនឹងឲ្យទៅធ្វើការអភិវឌ្ឍនៃសេដ្ឋកិច្ចពិសេសរវាង3ប្រទេសដោយបងប្អូនបានដឹងទាំងអស់គ្នានឹងមែនអញ្ចឹងមានន័យថាទឹកដីរបស់ពលយើងដែលត្រូវបានយួនហាណូយបានផ្ដល់ឱកាសលើកបន្ទប់របបគ្រប់គ្រងទីក្រុងភ្នំពេញឆ្នាំ1979ហ្នឹងគឺជាទឹកដីដែលរដ្ឋាភិបាលឬក៏ជារបបទីក្រុងភ្នំពេញហ្នឹងគឺថាបានផ្ដល់ឲ្យទៅយួនណាបានផ្ដល់ឲ្យទៅយួនបើផ្ដល់ឲ្យទៅយួនបែបហ្នឹងសួរថាតើថ្ងៃ7មករាហ្នឹងជាថ្ងៃមានគុណពិតប្រាកដឬក៏ជាថ្ងៃដែលបនជាតិឬក៏ជាថ្ងៃដែលយើងខាត់បងអានោះយើងត្រូវមើលពិចារណាមើលអញ្ចឹងហ៎ប៉ុន្តែទោះបីជាការអះអាងរបស់របបគ្រប់គ្រងទីក្រុងភ្នំពេញនិងអ្នកគ្រប់គ្រងរបស់គ្រប់គ្រងទីក្រុងភ្នំពេញដែលយល់ឃើញថាជាថ្ងៃដែលបុណ្យជាតិនិងជាថ្ងៃជ័យជំនះជាថ្ងៃជីវិតទី2ក៏ដោយក៏យើងជាពលរដ្ឋខ្មែរដែលមានការស្រឡាញ់ជាតិពិតប្រាកដមើលឃើញថាយើងពិតជាបាត់បង់ហើយហើយមិនមែនជាថ្ងៃមានគុណទេដូចអាត្មាបានបដិសេធជាកណ្ដាលមកថានឹងមិនទទួលស្គាល់ថ្ងៃ7មករាជាបុណ្យជាតិដាច់ខាតព្រោះពីព្រោះប្រសិនបើយើងមានឱកាសទាំងអស់គ្នាដែលអាចធ្វើការតវ៉ាទៅអាចធ្វើការតស៊ូមតិបានជាមួយនឹងរដ្ឋាភិបាលគ្រប់គ្រងទីក្រុងភ្នំពេញបានពិតប្រាកដយើងនឹងស្នើសុំទៅកាន់រដ្ឋសភាដើម្បីនឹងឲ្យពួកគេធ្វើច្បាប់លុបចោលវិញមិនឲ្យទទួលស្គាល់ថាជាបុណ្យជាតិទេពីព្រោះកាលណាបើយើងមិននាំគ្នាស្នើសុំឬក៏មិននាំគ្នាធ្វើការតវ៉ាដើម្បីនឹងបដិសេធចំពោះបញ្ហានឹងចោលទេឃើញថាយើងអាចកាន់កាប់ជាដំណរទូឃើញតែកូនខ្មែរយើងចំនួនក្រោយវាអាចយល់ឃើញថារបបគ្រប់គ្រងទីក្រុងហាណូយនឹងគឺថាមានគុណមកលើខ្មែរហើយថ្ងៃ7មករាជាថ្ងៃមានគុណជាថ្ងៃមានជីវិតទី2ដោយពួកគេមិនបានមើលអំពីប្រវត្តិសាស្ត្រมันបានមើលអំពីភូមិសាស្ត្រมันបានមើលអំពីការកាត់ទឹកកាត់ដីយករបស់ប៉ុនទីក្រុងហាណូយដូចដែលមានសពថ្ងៃនឹងផងទេអានេះគឺជាបញ្ហាមួយដែលកូនខ្មែរទាំងអស់គ្នាត្រូវការគិតត្រូវការពិចារណាហើយបើសិនជាកូនខ្មែរដែលมันបានគិតมันបានពិចារណានៅលើទង្វើនឹងទេមានន័យថាអ្វីដែលយួនមានបំណងចង់លេត្របាក់ទឹកដីនៃប្រជាណាចក្រកម្ពុជាហ្នឹងគឺគេធ្វើបានសម្រេចព្រោះហើយគេធ្វើបាបយើងហើយគេឲ្យយើងដឹងគុណគេអស់មួយជីវិតអស់កាលអស់កាប់ទៀតហើយគេបញ្ជូលបងបំផ្លាញយើងគ្រប់បែបគ្រប់យ៉ាងទាំងអស់ហើយនៅយើងដឹងគុណគេថាគេនឹងមានគុណតទៅទៀតសួរថាមានគុណនៅត្រង់កន្លែងណាហើយបើយើងប្រៀបធៀបទៅជាមួយនឹងធម៌របស់ព្រះសម្មាសម្ពុទ្ធវិញនិយាយអំពីឪពុកម្ដាយអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនណាលោកបានសម្ដែងបញ្ជាក់ឲ្យថាព្រហ្មវិហារធម៌4និងសង្ឃធម៌5ប្រសិនបើមេត្តាបីដែរណាការចិញ្ចឹមកូនប្រកបទៅដោយតណ្ហាវិភូតាមានន័យថាចិត្តនៃការបង្កើតកូននឹងមានសេចក្តីប្រាថ្នាចង់បានផលប្រយោជន៍ពីកូននឹកឃើញថាអញការបង្កើតកូននេះមកនៅក្នុងទោះគឺថាកើតមកកូនអញនឹងធំកូនអញនឹងរកទ្រព្យចិញ្ចឹមអញវិញកូនអញរកទ្រព្យបានអញយកចាយឬក៏អញធ្វើសកម្មភាពណាមួយដែលកើតចេញអំពីប្រយោជន៍ដែលកូនរកបានមកហ្នឹងអញ្ចឹងមានន័យថាចិត្តរបស់ប៉ុនមេត្តាវេណាសួរថាតើអាចដើរតាមព្រំវិហារធម៌ទាំង4ដែរឬដូចម្ដេចអត់មានដែរទេបងប្អូនពីព្រោះចិត្តដែលគេហៅថាកន្លងធម៌ពេលតែកន្លងធម៌បានផ្លូវធម៌ឬផ្លូវច្បាប់ដែលមានមកនោះគឺមានមេត្តាមានករុណាមានមុទិតាមានឧបេក្ខា
ទាំង4ហ្នឹងឯងកូនថិតនៅក្នុងផ្ទៃនៅពេលដែលកូនចាប់ប្រសិទ្ធិភ្លៀងចិត្តមេត្តាបិតាគឺកើតមេត្តាចិត្តណាបើកើតមេត្តាចិត្តមានន័យថាជាចិត្តដែលត្រូវការអាណិតស្រឡាញ់កូនសង្គ្រោះកូនដើម្បីធ្វើឲ្យកូនថែទាំសុខភាពទាំងកូនទាំងម្ដាយហ្នឹងគឺថាឲ្យមានសុខភាពល្អហើយកើតមកទៀតគឺថាមេត្តាបិតាបានឧបត្ថម្ភនូវសង្ឃធម៌ទំនុកបំរុងគ្រប់បែបយ៉ាងនៃការចិញ្ចឹមកូនហ្នឹងដោយមិនគិតអ្វីទាំងអស់ទាំងនេះបានទឹកថាជាទឹកចិត្តរបស់ប៉ុអ្នកមានគុណឬមេត្តាបិតាគឺជាអ្នកមានគុណប៉ុន្តែបើចិត្តរបស់ប៉ុគាត់គិតឃើញថាបើចិញ្ចឹមកូនគឺថាដើម្បីក្រន់តែឲ្យរស់ឲ្យវារកទ្រព្យដើម្បីនឹងចិញ្ចឹមអញវិញឲ្យវាកសាងផ្ទះឲ្យវារកលុយអញតាលេងប៊ីឲ្យរកចាក់កន្ទុយលេងឲ្យផ្សេងផ្សេងសោះថាមានគុណពីណាមកអត់មានគុណទេបងប្អូនដូចជាយើងមើលឃើញហើយថាមេត្តាបិតាខ្លះហ្នឹងគឺថាចិញ្ចឹមកូនបានហើយខ្លួនគ្មានលទ្ធភាពដើម្បីនឹងបង្កធ្វើអាជីវកម្មឬក៏រកស៊ីទទួលទានបានបែរជាឲ្យកូនដើរជំរុញគេឲ្យទៅសុំទានឲ្យគ្នាធ្វើបាបគ្នាខាត់បងការរៀនសូត្រការសិក្សាជួនកាលឡានបុកជួនកាលម៉ូតូបុកជួនកាលគេមើលងាយជួនកាលអីសួរថាចិត្តមេត្តាបែបណាបែបហ្នឹងមានប្រយោជន៍អីដើម្បីនឹងចិញ្ចឹមកូនណាអញ្ចឹងវាអត់មានអីទេគឺថាមានចិត្តត្រឹមតែគេហៅថាតណ្ហាវិភូតាហ្នឹងគឺបានន័យថាមានចិត្តគឺសេចក្តីប្រាថ្នាដែលលើលុបឬចិត្តរបស់ប៉ុនខ្លួនហ្នឹងគឺកេងចំណេញទៅលើជីវិតកូនដែលខ្លួនបានបង្កើតតែប៉ុណ្ណឹងហ្នឹងអញ្ចឹងសួរថាតើបើសិនជាមានចិត្តកេងនៅក្នុងដំណើរនៃតណ្ហាវិភូតាហ្នឹងឯងហើយយើងប្រៀបធៀបទៅជាមួយនឹងព្រហ្មវិហារធម៌ហ្នឹងសួរថាមានព្រហ្មវិហារធម៌ដែរឬអត់អត់មានព្រហ្មវិហារធម៌ផងអត់មានចិត្តព្រហ្មវិហារធម៌ដកជាប់នៅក្នុងកន្លែងណាទេបើសិនជាចិត្តនៃព្រហ្មវិហារធម៌ដកជាប់នៅក្នុងចិត្តពិតមែនគេមិនយកចិត្តនឹងយកទៅប្រើប្រាស់ដើម្បីនឹងឲ្យកូនចៅរបស់ពលខ្លួនទៅធ្វើនៅក្នុងសកម្មភាពបែបហ្នឹងទេយ៉ាងណាមិញថ្ងៃ7មករាក៏អញ្ចឹងដែរបើសិនជាយួនឬក៏របបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងឯងដែលផ្ដល់ផលប្រយោជន៍ឲ្យដល់ប្រជាជនកម្ពុជាឬដល់ប្រជាជនកម្ពុជាពិតមែនដូច្នេះយួនអត់ត្រូវចាំម៉ាច់ទី1អត់ត្រូវការយកផលប្រយោជន៍ពីប្រទេសកម្ពុជាទេទី2យួនត្រូវដកនៅពេលដែលរំដោះរួចយួនត្រូវដកចេញទាំងកម្លាំងដោយគ្មានការគៀបសង្កត់ពីអន្តរជាតិដោយគ្មានការគៀបសង្កត់ពីការតវ៉ារបស់ប៉ុនតំណាងឲ្យប្រទេសជាតិយើងណាហើយទី3យួនដោយគ្មានទាសំណងអ្វីទាំងអស់ហ្នឹងបានយល់ថាថ្ងៃ7មករាឬក៏យួនលើកបន្ទោមានអ្នកមានគុណណាអញ្ចឹងឆ្លងកាត់ការតាមដាននៅក្នុងប្រវត្តិរបស់ប៉ុនអាចារ្យមានឬក៏អាចារ្យសឹងមុខមិញហ្នឹងគឺថាម្ដាយឪពុកជាខ្មែរក្រមហើយម្ដាយជាជនជាតិយួនហើយអញ្ចឹងការបណ្ដុះគំនិតរបស់ប៉ុនគេគឺថាមានតាំងពីឆ្នាំ1933មកម្ល៉េះហ៎ហើយប្រៀបធៀបទៅជាមួយនឹង79វាខុសគ្នាប្រមាណខុសគ្នាប្រមាណឆ្នាំអញ្ចឹងបានន័យថាគណៈបកប្រជាជននេះគឺយួនរៀបចំគម្រោងការដើម្បីនឹងឲ្យមកគ្រប់គ្រងប្រទេសកម្ពុជាឬក៏ដឹកនាំប្រទេសកម្ពុជានឹងគឺដើម្បីនឹងច្បាមយកឱកាសហ្នឹងបន្តិចម្ដងបន្តិចម្ដងរហូតមកដល់បានសម្រេចនេះឥឡូវខួបទី40ឆ្នាំរយៈកាល40ឆ្នាំក្រោយពីការរំដោះ79មករហូតមកដល់សប្ដាហ៍ហ្នឹងសួរថាបើសិនជាថ្ងៃហ្នឹងជាថ្ងៃ7មករាដែលមានគុណមានផលប្រយោជន៍លើជាតិខ្មែរពិតមែនហេតុដូចមួយដេចបានជាយួនចូលមករស់នៅស្រុកខ្មែរពេញទឹកពេញដីបែបហ្នឹងហើយបំផ្លាញបាត់ប្រទូខ្មែរបំផ្លាញទ្រព្យសម្បត្តិខ្មែរកាប់បំផ្លាញព្រៃឈើដែលជាគេប្រដកដូនតារបស់ប៉ុនខ្លួនលៀបពួរឲ្យខ្មែរហ្នឹងគឺថាកាប់ចាក់គ្នាដោយមិនមានការឯកភាពជាតិគ្នាឬក៏ដោយគ្មានការយោគយល់គ្នាទៅវិញទៅមក
អាណាមានអំណាចក៏មានទៅអាណាកាប់សម្លាប់អីក៏ធ្វើមកគេធ្វើទៅទាំងអស់ហ្នឹងឯងដែលយើងមើលឃើញថាយួនហ្នឹងមិនមែនជាអ្នកមានគុណទេហើយថ្ងៃ7មករាវាមិនមែនជាថ្ងៃដែលមានគុណទេហើយមិនត្រឹមតែប៉ុណ្ណឹងធ្វើការប្រៀបធៀបទៅទៀតថាចំពោះពលរដ្ឋខ្មែរដែលរស់នៅលើទឹកដីដែលជាទេមរតករបស់ខ្លួនជាដូនតាប្រគល់ឲ្យមករាប់តំណមកឲ្យក្តីហើយទឹកដីដែលខ្លួនមានលុយមានកាក់បន្តិចបន្តួចពេញដើម្បីរស់នៅជាកម្មសិទ្ធិក្តីរបបគ្រប់គ្រងទីក្រុងភ្នំពេញមានទាំងអុកញ៉ាមានទាំងតកែធំធំដែលគេយល់ឃើញថាតំបន់ហ្នឹងអាចពេញយកបានឬក៏ធ្វើនេះធ្វើនោះដើម្បីធ្វើការអភិវឌ្ឍដែលក្រោមរូបភាពនៃការអភិវឌ្ឍជាដើមហ្នឹងបើគេចង់បានទឹកដីត្រង់កន្លែងណាគឺគេយកត្រង់កន្លែងហ្នឹងយកទៅឲ្យណាអញ្ចឹងគេធ្វើបាបពលរដ្ឋខ្មែរប៉ុន្តែយួនតែនៅក្នុងទឹកត្រូវបានគេផ្ដោតដីណាត្រូវបានគេផ្ដោតដីគេកសាងទាំងមន្ទីរពេទ្យគេកសាងទាំងផ្លូវទាំងសាលារៀនផ្ដោតគ្រប់បែបយ៉ាងឲ្យទៅជនជាតិយួនបរទេសហ្នឹងជាដើមអញ្ចឹងមានន័យថាកូនខ្មែររងទទួលការឈឺចាប់យ៉ាងសម្បើមណាបងទទួលការយ៉ាងសម្បើមណាដូច្នេះបើសិនជាកូនខ្មែរមិនគិតអំពីប្រវត្តិសាស្ត្ររបស់ពលខ្លួនពីអតីតកាលយកមកធ្វើការប្រៀបធៀបនៅក្នុងបច្ចុប្បន្នទេការផន់ច្រឡំដែលប្រមហាក្សត្រថែមទាំងទទួលស្គាល់ចុះហត្ថលេខាលើរបបជាមួយនឹងរបបគ្រប់គ្រងទីក្រុងភ្នំពេញដោយដែលបងប្អូនបានដឹងទាំងអស់គ្នាពិតមែនអញ្ចឹងមានន័យថាកូនខ្មែរចំនួនគាត់គឺផន់ច្រឡំហើយបើផន់ច្រឡំហើយដំណើរដើមទងហ្នឹងគឺធ្វើឲ្យខ្មែរហ្នឹងគឺថាមានការឈឺចាប់រហូតពោះមានការឈឺចាប់រហូតឲ្យអត់អាចយកយល់គ្នាបានទេដោយសារថារបបគ្រប់គ្រងទីក្រុងភ្នំពេញគេមានអំណាចដែលមានយួននៅទីក្រោយខ្នងឬក៏មានសកម្មភាពអីផ្សេងផ្សេងគេមានកម្លាំងយោធាកម្លាំងទាហានកម្លាំងប៉ូលីសដែលគ្រប់គ្រងរបបផ្ដាច់ការរបស់ពលគេទាំងបានហើយដូច្នេះគឺកូនខ្មែរដែលស្រឡាញ់ជាតិពិតប្រាកដរស់នៅមិនអាចរស់នៅបានដោយសុខទេគេធ្វើបាបគេធ្វើទុកបុកម្នេញគេដេញឲ្យចេញទៅនៅក្រៅប្រទេសសូម្បីតែគណៈបកមួយដែលជាក្តីសង្ឃឹមរបស់ប៉ុនពលរដ្ឋខ្មែរដែលអាចថាជាការប្រមូលផ្ដុំនិងការជួបជុំគ្នាមានការតវ៉ាដើម្បីនឹងឲ្យបានคลายទៅជាសកម្មភាពមួយនៃអង្គើអហិង្សាដើម្បីឲ្យមានការផ្លាស់ប្ដូរនៅក្នុងប្រជាណាចក្រកម្ពុជាគេដឹងថាកម្លាំងសាមគ្គីជាតិរបស់ប្រជាណាចក្រពលរដ្ឋខ្មែរដែលមានការសាមគ្គីគ្នាយ៉ាងស្អិតរមួតបែបហ្នឹងដើម្បីនឹងផ្ដួលរំលំឬក៏មានការឲ្យមានការផ្លាស់ប្ដូររបបទីក្រុងភ្នំពេញតាមរយៈនៃការបោះឆ្នោតនឹងយ៉ាងណាក៏ដោយគេដឹងថាកំណើននៃការកើនឡើងវាច្រើនទៀបនឹងដល់ទីបំផុតហើយរបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងគឺរបបគេក៏រុញច្រានឲ្យរបបហ្នឹងគឺឲ្យគណៈបកហ្នឹងគឺថារលាយចាប់មេគេដាក់គប់ចោតទាំងបំពេញធ្វើសកម្មភាពបំផ្លាញការឯកភាពជាតិខ្មែររបស់ពលខ្លួនហ្នឹងគឺថាបាត់បង់អរលីងបងអាហ្នឹងយើងមើលឃើញអញ្ចឹងពួកហើយយើងមើលឃើញថាបើសិនជាគណៈបកសកលជាតិនៅមានដំណើរការនៅក្នុងរដ្ឋសភាអាត្មាជឿថាអាចទប់ស្កាត់អំពីដំណើរការនៃការចុះហត្ថលេខាដែលឲ្យទទួលស្គាល់ថាថ្ងៃ7មករាជាបុណ្យជាតិទាំងបានហើយរហូតមកដល់បាទសំតោះបាទរហូតមកដល់សប្តាហ៍ថ្ងៃនេះវាអត់មានគណៈបកណាដែលជាក្តីសង្ឃឹមដើម្បីនឹងតទល់ទៅជាមួយនឹងការកើនឡើងរីកនៃការដែលរៀបចំដើម្បីនឹងទទួលស្គាល់នៃគណៈខែ7មករាថាជាបុណ្យជាតិហ្នឹងវាអត់មានណាទប់ស្កាត់បានពីព្រោះអត់មានអីបើការទប់ស្កាត់ប្រ
ជារះគ្នាមានការតវ៉ាគេមិនអនុញ្ញាតឲ្យធ្វើគេបង្ក្រាបគេធ្វើបាបគេធ្វើទុកបុកម្នេញគ្រប់បែបគ្រប់យ៉ាងទាំងអស់តើយើងមានផ្លូវណាដើម្បីនឹងតវ៉ាណាអញ្ចឹងយន្តការដែលយើងកំពុងតែនាំគ្នាធ្វើការតវ៉ាសក្តានេះគឺតាមយន្តការជាមួយនឹងអន្តរជាតិគួបផ្សំជាមួយនឹងសកម្មភាពរបស់សកម្មជនផ្សេងៗដែលកំពុងតែធ្វើការតវ៉ានៅក្នុងស្រុកហ្នឹងយើងជឿជាក់ថាជាយន្តការមួយដើម្បីនឹងធ្វើការអនុវត្តដើម្បីនឹងឲ្យមានការផ្លាស់ប្ដូរតាមរយៈនៃការចូលរួមរបស់ឆ្នោតហ្នឹងពីព្រោះយើងអត់ចង់បានការបង្ហូរឈាមយើងអត់ចង់ការបានការបង្កើតចំនួនអត់ចង់បានសកម្មភាពណាមួយដែលប្រើហិង្សាដល់គ្នានឹងគ្នាទេដូច្នេះបានន័យថារបបគ្រប់គ្រងទីក្រុងភ្នំពេញនេះដែលមានយួននៅពីក្រោយឬក៏យួនលើកបន្តរហូតមកដល់សពថ្ងៃហ្នឹងមានន័យថាគេកំពុងតែលាក់បាំងគេកំពុងតែបិទបាំងនូវការពិតរបស់ប៉ុនពួកគេហើយនឹងកំពុងតែបន្លំភ្នែកជាតិនិងអន្តរជាតិឲ្យយល់ឃើញថាការគ្រប់គ្រងរបស់ប៉ុនគេនឹងគឺថាកើតឡើងតាមរយៈនៃការបោះឆ្នោតបិទប្រកាសត្រឹមត្រូវតាមមិនមែនជាតាមរយៈដែលយួនលើកបន្តរហូតមកទេនឹងគេកំពុងតែធ្វើការបន្លំភ្នែកអញ្ចឹងណាហើយបើសិនជាយើងមើលឃើញឲ្យមានភាពជាក់ស្ដែងទៅបានន័យថាពួកគេអត់មានការឡើងតាមរយៈនៃការបោះឆ្នោតទឹកប្រកាសត្រឹមត្រូវទេដោយសារអីដោយសារថាសកម្មភាពដែលបោះឆ្នោតរយៈកាលកន្លងមកហើយវាអត់មានគណៈបកណាមួយដែលជាគណៈបកប្រឆាំងត្រឹមត្រូវទឹកប្រកាសដែលប្រជារាស្ត្រអាចទុកចិត្តបានហើយបោះឆ្នោតគ្រប់គ្រងពីព្រោះយើងមើលឃើញហើយថាពលរដ្ឋខ្មែរជាកម្លាំងនគរมันអាចគ្រប់គ្រងនឹងទទួលយកនៅក្នុងសកម្មភាពនៃការរៀបចំបោះឆ្នោតខ្លាំងៗនឹងបានទេបានជាពួកគេនឹងមិនចូលរួមក្នុងការបោះឆ្នោតហ្នឹងហីដូច្នេះខ្ញុំកណាត់ស្មារតីបានលើកឡើងច្រើនដែរហើយតើលោកគ្រូបាត់បន្តិញអាចសេរីសំឡេងឲ្យបានខ្លះវិញទេណាអាចសេរីបានវិញទេណាសំចម្រើនពរសាជាថ្មីដោយខាងលោកគ្រូបរបណ្ឌិតហ្នឹងគឺថាណ៎អញ្ចឹងសំចម្រើនពរជំរាបញោមញាតិទាំងអស់ហ្នឹងគឺថាសំធ្វើការជួបរួមប៉ុណ្ណេះហើយនឹងសំបញ្ចប់នៅក្នុងសកម្មភាពហ្នឹងទៅចោះដោយសារកាលាយ2អង្គហើយអញ្ចឹងទៅធ្វើឲ្យក
ាឡៃនេះគឺថាមានបញ្ហាខាងសំឡេងហើយសូម20ទូផងដែរការរៀបចំមិនទាន់បានគ្រប់គ្រាន់សម្រាប់ការជួបរួមយោបល់ហ្នឹងអញ្ចឹងគឺខ្ញុំក៏នឹកមកភាពគ្រាន់ថាសូមធ្វើការបដិសេធយ៉ាងដាច់អហង្ការមិនទទួលស្គាល់ចំពោះថ្ងៃបុណ្យ7មករាថាជាបុណ្យជាតិទេហើយពីព្រោះបុណ្យដូចបានលើករៀបរាប់បានខាងដើមហើយថាបើសិនជាយើងទទួលស្គាល់មានន័យថាពរដ្ឋខ្មែរនឹងត្រូវដឹងគុណគេអស់មួយជីវិតគេធ្វើបាបយើងហើយគេសម្លាប់យើងហើយគេបំបែកយើងឲ្យបែកបាក់សាមគ្គីគ្នាហើយបែរជាគេមានគុណទៀតដូចនេះខ្ញុំកណត្តមកភាពបដិសេធមិនទទួលស្គាល់ជាផ្លូវការថាជាថ្ងៃបុណ្យជាតិទេសូមធ្វើការបដិសេធដូចនេះខ្ញុំកណត្តមកភាពសូមចូលរួមគំនិតយោបល់ប៉ុណ្ណឹងសូមអរប្រគុណនិងអរគុណសូមក្រុមហើយគុំលានិងសូមចម្រើនពរលា